នេះរឿងម៉ូតូដែលអឺដែលរឿងម៉ូតូដីវៀតណាមដីខ្មែរណាខ្ញុំកាន់កំប៉ុងបាញ់ទឹកលាងម៉ាស៊ីនណាទឹកមេថ្នាំហ្នឹងណាហ្នឹងហើយឥឡូវវីដេអូហ្នឹងគឺកាន់តែរាដាហើយហើយអ្នកជេរខ្ញុំកាន់តែច្រើនអត់អីទេខ្ញុំអត់មានអីបកស្រាយខ្ញុំច្រើនទេគ្រាន់ថាអ្នកដែលកាត់តទើសមួយខ្ញុំភាកច្រើនបើសិនជាគេលក់ម៉ូតូល្អចំគេអត់ត្រូវកាត់តមួយខ្ញុំទេហ្នឹងហើយទើសមួយខ្ញុំសិតតែជាងជាងបើអ្នកគេលក់ល្អម៉ូតូល្អចំគេអត់កាត់តមួយខ្ញុំទេណាស់តែអ្នកកាត់តមួយខ្ញុំភាកច្រើនអ្នកលក់ម៉ូតូអាលួយហើយក៏ផោគេថាស្អាតអាហ្នឹងមកកាត់មួយខ្ញុំចឹងមិនន័យថាខ្ញុំធ្វើវីដេអូនេះទៅប៉ះពាល់ការស៊ីគេចឹងណាហើយអត់អីទេម៉ូតូវាដីវៀតណាមល្អគឺល្អហ្នឹងហើយហើយម៉ូតូដីខ្មែរល្អគឺល្អហ្នឹងហើយខ្ញុំនិយាយនិយាយចំពោះថាអ្នកដែលលក់ម៉ូតូអាលួយហើយទៅប្រាប់គេថាម៉ូតូស្អាតអ្នកដែលទឹមចេញពីពីចការពីអីចឹងទៅរកទិញម៉ូតូមួយដែលស្អាតខំបានលុយដល់ពេលទៅដល់ប៉ះពួកអាមួយចំនួនអាជាងក៏ដួយម៉ែវាមួយចំនួនវាបោកទំនុកចិត្តវាប្រាប់ថាស្អាតតែចុងក្រោយយកមកជិះដូចអាចអញ្ចឹងហ្នឹងហើយហើយខ្ញុំអត់មានអីនិយាយទេអ្នកដែល comment ថាខ្ញុំឈួតអឺចូលគិតគិតឲ្យបានច្រើនទៅស្រីអឺសំខាន់លើអ្នកឯងគិតទេអ្នកឯងគិតថាខ្ញុំឈួតក៏ខ្ញុំមិនដឹងធ្វើម៉េចដែរហើយបើខួរអ្នកឯងគិតឲ្យចឹងហើយខ្ញុំធ្វើអ្វីមួយខ្ញុំដឹងហើយក៏ជាប្រយោជន៍របស់ខ្ញុំនឹងថ្ងៃមុខដែរសម្រាប់អ្នកឯងទើសខ្ញុំតែប៉ុណ្្នឹងហ្នឹងហើយក៏ទើសទៅខ្ញុំអត់ដឹងធ្វើម៉េចទេហើយបើការគិតខួរយើងក៏នឹកឃើញថាអើយើងចង់ទើសហើយរាល់ថ្ងៃគេគិតថាខ្ញុំឈួតហ្នឹងហើយឈួតហើយប៉ុណ្ណឹងមានអីទៀតហែឃើញអត់ញ៉ាំមានអីច្រើនទេហើយរវល់ហ៎បាទហើចន្ទីរវល់មកមើលក៏ហើដើរមើលចន្ទីដើរអីហើយតនេខ្ញុំចេះតបតិចតិចទៅខ្ញុំអត់សូវមានពេលមើល comment ទេហើយក៏ខ្ញុំអត់សូវតាមដានពួកអ្នកដែលអឺ take ឈ្មោះកាត់តមកខ្ញុំឯដែរពីច្រើន fan fan ខ្ញុំទេគេផ្ញើមកឲ្យខ្ញុំទៅអ្នកដែលគេតាមដានខ្ញុំចំគេដឹងថាខ្ញុំមិនខ្មិចគេផ្ញើមកឲ្យខ្ញុំទៅខ្ញុំជិះទៅទៅពេលខ្ញុំឈប់មើលចន្ទីមើលអីចឹងទៅខ្ញុំឃើញទៅខ្ញុំអះលើកទូរស័ព្ទកាត់តជាមួយកាត់តប្រាប់បញ្យល់ពីពួកគាត់ចឹងណានឹងអត់មានអីទេហើយ OK មានអីច្រើនទេអ្នកគិតលើខ្ញុំមិនមិនទៅហើយជេរក៏ជេរទៅនេះខ្ញុំអត់មានអីនិយាយទេខ្ញុំក៏តាមតាណាខ្ញុំតាំងនិយាយមិនជាមួយពួកគាត់ណាទៅពេលអញ្ចឹងទៅ។